បាទគ្រប់ជ្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទឥឡូវបានចាញ់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាឃើញហើយស្អាតណាស់ព្រះម្ចាស់ថ្លៃអើយអាសង្ឃសេរីឆ្នាំ2024ត្រូវបានចេញលក់ជាផ្លូវការហើយនៅយប់នេះបាទពុកម៉ែបងប្អូនទាំងអស់គ្នាអាចមើលទៅលើរូបភាពនេះបានណាពុកម៉ែបងប្អូនទាំងអស់គ្នាគឺ New Honda Dream សេរីឆ្នាំ2024ត្រូវបានចេញលក់ជាផ្លូវការតាមរយៈក្រុមហ៊ុន Honda Cambodia NCX នៅយប់នេះហើយអ្វីដែលពុកម៉ែបងប្អូនទាំងអស់គ្នាទន្ទឹងរង់ចាំឥឡូវគឺបានមកដល់ពិតជារំភើបណាពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំឃើញរូបរាងម៉ូតូនេះគឺស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាតែមគឺរចនាមួយចេញមកគឺភ្លឺច្បាស់ស្អាតតែម្ដងបងប្អូនស្អាតជាងឆ្នាំណាណាទាំងអស់សេរីឆ្នាំ2024នេះពុកម៉ែបងប្អូនអរគុណដែលរក្សានៅកម្លាំង 125cc ដដែលហើយជាមួយនឹងបាជាមួយនឹងការប្រើប្រាស់ជាមួយនឹងប្រព័ន្ធបិទសាំងណាពុកម៉ែបងប្អូនអរគុណយើងមើលទៅគឺស្អាតខ្លាំងមែនទែនហើយខ្ញុំស្រឡាញ់ផ្នែកកុងទ័រគឺមានការឌីហ្សាញតែមនៅខាងក្នុងនឹងគឺយើងមើលទៅគឺស្អាតខ្លាំងណាពុកម៉ែបងប្អូនអរគុណពុកម៉ែបងប្អូនអរគុណអាចមើលទៅលើរូបភាពនេះបានហើយបើសិនជាពុកម៉ែបងប្អូនអរគុណគិតថា Honda Dream សេរីឆ្នាំ2024ស្អាតធ្វើការខមមិននៅខាងក្រោមវីដេអូនេះទាំងអស់គ្នាពុកម៉ែបងប្អូនអរគុណនៅវីដេអូក្រោយខ្ញុំនឹងនិយាយតម្លៃក៏ដូចជា review ជាមួយនឹងចំណុចលំអិតចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យដឹងកាន់តែច្បាស់តើ Honda Dream សេរីឆ្នាំ2024មានការផ្លាស់ប្ដូរអ្វីខ្លះណាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងនិយាយតម្លៃដាក់លក់ដំបូងតើតម្លៃប៉ុន្មានព្រោះម៉ូតូនេះស្អាតខ្លាំងណាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងកុំភ្លេចធ្វើការ comment បើស្អាត comment ថាស្អាតនៅខាងក្រោមវីដេអូនេះផងពុកម៉ែបងប្អូនទាំងអស់គ្នាហើយកុំភ្លេចធ្វើការចុច like ទៅលើវីដេអូនេះឲ្យបានកាន់តែច្រើនកាន់តែច្រើនខ្ញុំនឹងធ្វើវីដេអូថ្មីថ្មីចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាបន្តទៀតហើយអ្នកថ្មីថ្មីដែលមិនទាន់ click subscribe កុំភ្លេចធ្វើការចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីថ្មីព័ត៌មានថ្មីថ្មីពី Honda Dream សេរីឆ្នាំ2024បាទអរគុណច្រើនវីដេអូយើងជួបគ្នាតែប៉ុណ្ណឹងហើយយើងចាំជួបគ្នាវីដេអូក្រោយហើយពុកម៉ែបងប្អូនអ្នកអាចទស្សនារូបភាព Honda Dream សេរីឆ្នាំ2024នេះទាំងអស់គ្នាបានបាទសូមអរគុណនិងសូមគោរពលា